kế ban vô sọp khơi mà nụ sấy mà nè ban mốc trong ol mốc kế đọp tè tay mà đong có sắp tại phơi nụ họ trên pi công bột prey lang từ lười bằng hàng nơi các ba mà nụ sấy mà nè đại miềnปูviên giang rôn nào đám say rưỡng cứ khơi khmên prong mà nè kế công pong tại đà chlo con kẹp nơi khung bìa sài tại mà nè anh nơi crom bần lưประจันđỏ sen ngọc ngặtในใจtớiยมนี้คือเกหมกฉลอกกองกายตายมันในไอ้ตีจำในในพุ่มดอกเตยคือเกมันบานหมกลอยธรรมดาขมิ้นขมิ้นต่างออกนู้คือวิวซาหมกจุ่มขมิ้นน่ะบนตายไทยนี้คือเกหมกตายมันในนุตีหายขมิ้นปลอกมันเนี่ยได้กำปงตายดาวฉลอกกองกายนี้คือเกมีชโมธาสุธีในไปได้เกกำปงตายดาวหนึ่งเปลืองสำลังนุเพลิงเปิลในเลือกบาร์บอกเกก็บ้านบรรจังตือคืนกองกายมุ้ยได้เวียกำปงตายลดในเลือพลิสายบรรทมกเก๋ก็สตุกแต่จับอย่างเลื่อนบรรทมกเก๋ก็บานดะโจทงได้เกยกมาตามขลุ่นยี่ไงนี้พวกไอ้ของกายเอาหนังตาเวทนาเอาให้รอดงอันมกนี่จานวิจัยมกจานนุกจานรกตายแต่ได้มันเคลียร์มันจังตะวันไงนี้อันข้อมองมันในไอ้ให้มันกูแน่รกบานตีอย่างนี้ซะเก๋ในใยบรรดายกได้จอดจังแกบรรดาบรรทมกเก๋ก็เปลืองสำลังโรคสัตว์ของกายเตียดตายมวยสันตุเก๋ทราบตายประเทศเคยเพลิงพลือพลงพลงเนื้อกระไรกลมเปรย์มวยสุดเทียไปนุเก๋ก็บานในใจแท้จมอันสมานไงนี้อันมกแต่มันในไอ้เต้ตำปัดมีเนี่ยมกฉลองของกายได้แต่สุดเทียในใจรู้เก๋ก็บานการทงในเก๋ดักของกายได้สำได้แต่กันกระไรเพลิงนุเก๋กระทาบาสันเจียเมียเนี่ยมกฉลองของกายแม้นนุจะบาเจียเนี่ยมันแข็งแต่เนื้อไปได้เกดามันตอนแตงแต่ดอลพงก็ทราบแต่เพลิงนูห่อจึงปีกุมปดเปรย์ลางตะเลยบางหางเนื้อกระบามนุษย์ใส่มันเนี้ยได้เมียนปูเวียนยางรนเอาเกเคยเพลี้ยมคือเกดังแทนิกคือเชแอบเปนุแอบวิกบาลกระเล็กมือเป็นสดำมันตอบมกวิกบาลสำลังมการสุดเทียมันดังแทเวียสำลังจองซีกองแก๊บหรือมุ้ยก็เวียจองเฟือบาสุดเทียนุตีวิกบาลห่อสำได้มรสุดเทียตายมาดองสุดเทียเปนุเกภัยนะเกกบาลใส่โอ้ยแม่เอ้ยช่วยพ่องแอบซีชมให้แอบซีชมให้แต่แอบนุวิมันบานห่อมารสเทียนุตีคือวิสตุเตอร์คำกองแกบได้กลมปุกจึงปีทงระบอกเกนุแอบนุมันดังขาคนี้คันซีจำในโมปนมาไงโมไฮตีคือวิคำไฮซีกองแกบนุยางกวยคลายสุดที่เคยเอาการล้อเก๋กบานดักเมโปรยรถแต่มาดองในเปได้เกรถนุเกมันบานดังทาคลุนไอจวนตะปะบนลาไว้คลาลอยได้ซาแต่เกเตอร์นี้คือมันบานแปะสบายเชิงนุตีในเปได้เกรถจันมาดอกเตะเกก็สำลังเคยทาไอปกมาได้ระบอกเกคือมันตอนลางตะเลือเตะสำราญลอยคือปูก้อนกำปงตายอ่องกุ้ยในเลือแกรมกเตะสุดที่กรอนตายมาดอกเตะพลิ้มเกโดดดังฮาร์มสเตอร์ตายมันจังรวยได้ซาแต่เกภัยคลังปีไอปกระบอกเกกรอนตายเคยสับเพียบโกนแบบนี้ก็บานสัวเตอร์แทจึงไม่โกนให้ดูไว้บานเจียตระเหตุตระหออย่างนี้จ่อยนะทงนักของไก่ปกระบอกเก๋กรอนแต่เคยสเพียบโกนแบบนี้ก็บานสัวเตอร์แทจึงไม่โกนให้ดูไว้บานเจียตระเหตุตระหออย่างนี้จ่อยนะทงนักของไก่ทงนักของไก่ไปปกของไก่เอาหนังตระบานแอบเวียคำให้สีบาดหายปกคือขยมบางเคยแอบเนยกระไรสายตาดีนะปกให้เวียกวยคลายครั้งนะปกจูชมพูยังคลายน้ำปกฮะมีหรือแบบหนังพงให้ชอบตาเองบานเคยมกวิจบาตีอันเตปกชมเคยมันใส่ฉบับเล่าสำนักเฮ้ยได้มันคืนวิจบาเมื่อแต่เจอระบายโดยเชียเตอร์ระบบฉันนะชับลางตะเลือบเตะตื้อจำอันเอาไม้โยกทำโยตะเลียบเอาสุดที่เปนุเก๋ก็บานลางตะเลือบเตะจำในปกระบอกเก๋นั่งมาได้เก๋ก็บานมือมกขณีปกระบอกเก๋ก็บานในยัยธายีไอ้เนี่ยในขนมภูมิระบายยืงไอ้เรื่องมีอาบเทียบตาเนี่ยนะคือchịอาบตื้อvì ai này về chẳng chọc hơi khi mình định nhân tự đăng tới là hai cho mình đăng tha thía viên này về bật rực gọt tê ở lớp trong lang từ liệp nam ai về mình tích sinh nè bề đài quạt liền rabo liền ai con rồi rồi bố cốt còn nằm khi trôi sầm ràn trong này số thia mình lời dục nút cứ kế ban vô sọp khơi mình usay mình nhé ban mốc trong all một kê đọp tè tam đònสตรีมันนุเก็บบานในยัยหนึ่งยกได้จงอลมกระบอกสุธีธาไอ้แต่เห็นยกเรื่องระบอกยืงแต่ปรับเก๋ยืงนึงสำหรับครัวซาเองเตียนปูแต่มาดองสุธีดอยเคลียจิกเมงเปนุเคลียปัจจิภัยครั้งนะเก๋ก็บานในยัยธา
បាទឲ្យខ្ញុំសុំទោសខ្ញុំមិនយករឿងនេះទៅនិយាយប្រាប់អ្នកណាទេកុំធ្វើឲ្យខ្ញុំអីបន្ទាប់មកគេក៏បានភ្ញាក់មកពីការយល់សពទាំងបែកញើសជោគពេញខ្លួនសម្លឹងទៅកាន់មាត់ទ្វារឃើញថាមេឃភ្លឺទៅហើយថ្ងៃនោះគេមិនបានទៅរៀនឡើយដោយសារតែគេកំពុងតែក្តៅខ្លួនតាមមើលដោយសារតែជើងរបស់គេដចំណែកម្ដាយឪពុករបស់គេវិញគឺកំពុងតែអង្គុយនៅលើគ្រែមុខផ្ទះបានមួយសន្ទុះក៏បានឃើញស្ត្រីម្នាក់ដែលពួកគាត់ស្គាល់ថាផ្ទះរបស់នាងគឺនៅចុងភូមិនាងគឺបានកាន់ចានសម្លមួយចានយកមកឲ្យម្ដាយរបស់សុធាហើយគាត់ថាមនុស្សស្រីម្នាក់ហ្នឹងពិតជាស្អាតខ្លាំងណាស់ទោះនាងអាយុ30ក៏ដោយមើលទៅគឺក្មេងល្ហកនេះបងស្រីនេះគឺជាសម្លកកូរថ្ងៃនេះគឺខ្ញុំស្លច្រើនដំបូងខ្ញុំគិតថាយកសម្លនេះទៅឲ្យផ្ទះមួយទៀតប៉ុន្តែដោយសារតែឃើញបងអង្គុយនៅមុខផ្ទះក៏ហុចឲ្យបងតែម្ដងទៅរួចហើយចាំខ្ញុំទៅផ្ទះដួសឲ្យផ្ទះខាងនោះមួយចានទៀតម្ដាយរបស់សុធាគាត់សប្បាយចិត្តណាស់គាត់ក៏បានអរគុណទៅកាន់គេបន្ទាប់មកគាត់ក៏បានដើរទៅយកចានយកមកផ្ទេរសម្លនេះយកទៅទុកបន្ទាប់មកម្ដាយឪពុករបស់សុធាក៏បានទុកសម្លនេះនៅលើគ្រែសិនដោយមានការគ្របត្រឹមត្រូវបន្ទាប់មកគាត់ក៏បានដើរទៅក្រៅផ្ទះទាំងប្តីទាំងប្រពន្ធមិនដឹងថាគាត់ទៅណានោះទេចំណែកសុធាវិញនៅពេលដែលគេភ្ញាក់មកពីដេកគេដូចជាហេវបាយខ្លាំងណាស់គេក៏បានចុះមកពីលើផ្ទះបន្ទាប់មកគេក៏បានឃើញម្ហូបដែលម្ដាយរបស់គេបានគ្របនៅលើគ្រែនោះហើយនិយាយអញ្ចឹងម៉ែហើយនឹងពុកគាត់ទៅណាណោះយីសម្លកកូរតាកំពុងតែឃ្លានផងអើយហូបសិនទៅណាមួយអត់បាយតាំងពីព្រឹកផងពេលនោះសុធាគេពិតជាបានហូបសម្លនោះពិតមែននៅពេលដែលគេហូបសម្លនោះហើយគេក៏បានឡើងទៅដេកវិញធម្មតានៅពេលដែលម្ដាយឪពុករបស់សុធាគាត់បានដើរមកខាងមុខផ្ទះវិញគាត់ស្ដាប់តែឮសំឡេងកូនប្រុសរបស់គាត់ស្រែកនៅលើផ្ទះមើលទៅដូចជាមានសភាពឈឺចាប់គាត់ទាំងពីរណាប្តីប្រពន្ធក៏បានស្ទុះឡើងទៅលើផ្ទះដើម្បីមើលកូនយ៉ាងម៉េចហើយកូនឯងកើតអីអូយពុកខ្ញុំឈឺពោះណាពុកខ្ញុំឈឺពោះណាអើយម៉ែវាកូនយើងវាកើតអីហ្នឹងខ្ញុំមិនដឹងដែរឯងពេលនោះម្ដាយរបស់គេក៏បានសម្លឹងតើកូនឯងហូបសម្លកកូរនោះមែនទេបានម៉ែបានពេលដែលខ្ញុំហូបហើយគឺខ្ញុំឡើងមកដេកបន្ទាប់មកខ្ញុំក៏ស្លាប់តែឈឺពោះតែម្ដងទៅឥឡូវនេះខ្ញុំឈឺពោះណាស់ម៉ែដូចមានគេមើលពោះវៀនរបស់ខ្ញុំអញ្ចឹងម្ដាយរបស់សុធាក៏បានគិតនៅក្នុងចិត្តថាម្នាក់ស្រីនោះនៅក្នុងភូមិជាមួយអញយូរហើយវាមិនដែលយកសម្លយកមកឲ្យអញទេតែហេតុអ្វីបានជាវាយកមកឲ្យនៅថ្ងៃដែលកូនរបស់អញឈឺអើយច្បាស់ណាស់នាងនឹងច្បាស់ជាអាបមិនខានពេលនោះគាត់ក៏ឲ្យប្តីរបស់គាត់នៅមើលកូននៅផ្ទះនេះហើយចំណែកគាត់គឺទៅផ្ទះរបស់លោកមេភូមិខុនដើម្បីសុំជំនួយព្រោះគាត់ដឹងថាលោកមេភូមិខុនគាត់គឺជាគ្រូអាគមនៅពេលដែលលោកមេភូមិខុនគាត់មកដល់គាត់ក៏បានសម្លឹងមើលទៅកាន់ខុនដោយយកចិត្តទុកដាក់បន្ទាប់មកគាត់ក៏បានយកបាតដៃរបស់គាត់យកទៅដាក់នៅលើពោះរបស់សុធាហើយគាត់ក៏បានបិទភ្នែកនៅពេលដែលគាត់បើកភ្នែកមកវិញគាត់ក៏បាននិយាយថានេះគឺជាអំពើអាបហើយខ្ញុំស្គាល់ទាំងមុខអ្នកដែលដាក់ទៀតផងតែចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅលើគេតាមពិតនាងម្នាក់នោះពីមុនគឺគេរស់នៅក្បែរភូមិរបស់យើងទេបន្ទាប់មកវាក៏បានប្រើអំពើមន្តអាគមទៅដាក់លើគ្រួសាររបស់គេហើយក៏ត្រូវបានអ្នកភូមិបណ្ដេញចេញមកពីភូមិតែម្ដងទៅហើយវាក៏បានមករស់នៅក្នុងភូមិនេះហេតុអ្វីបានជាវាមិនកែខ្លួនហើយមកធ្វើអំពើអាក្រក់តទៀតអូយខ្ញុំមិនដឹងធ្វើយ៉ាងណាទេសូមឲ្យតែលោកបងមេភូមិជួយកូនរបស់ខ្ញុំផងហើយលោកបងចង់ចាត់ការគេយ៉ាងណាក៏ចាត់ការទៅតាមនឹងទៅបន្ទាប់មកលោកមេភូមិខុនគាត់ក៏បានងក់ក្បាលហើយគាត់ក៏បានសូត្រសែបមន្តគាថារបស់គាត់ហើយគាត់ក៏បានផ្លុំទៅលើខ្លួនប្រាណរបស់សុធាហើយក៏មានពន្លឺភ្លើងមួយហោះចេញពីពោះរបស់គេសំដៅទៅកាន់មាត់ទ្វារពេលនោះលោកមេភូមិខុនគាត់ក៏បាននិយាយថាខ្ញុំជួយកូនរបស់អ្នកទាំងពីរបានហើយពេលនេះអំពើមន្តអាគមទាំងអស់ហ្នឹងវាកំពុងតែវិលត្រឡប់ទៅរកម្ចាស់ដើមវាវិញគឺខ្ញុំមិនបានធ្វើអំពើទៅលើគេនោះទេរបស់ទាំងប៉ុន្មានដែលគេធ្វើមកលើក្មេងនេះគឺវាវិលត្រឡប់ទៅរកម្ចាស់ដើមវាវិញអស់ហើយបន្ទាប់មកសាច់រឿងរបស់យើងក៏កាត់មកពេលល្ងាចគឺនៅពេលដែលម្ដាយឪពុករបស់សុធាកំពុងតែអង្គុយនៅមុខផ្ទះក៏មានអ្នកភូមិម្នាក់គេបានដើរកាត់នេះគេក៏បាននិយាយថា
បងបើឲ្យអត់ទៅមើលនាងរ៉ានៅចុងភូមិទេអីវាក្អួតឈាមពេញផ្ទះហើយវាស្រែកថាវាគឺជាអាបហើយវាកំពុងតែសុំជំនួយដើម្បីគេជួយវាបើឲ្យទៅមើលឬអត់ចានឹងហើយទៅមុនទៅចាំបន្តិចទៀតគឺខ្ញុំនឹងទៅតាមក្រោយឲ្យវាខ្ញុំមិនដឹងថាយើងធ្វើនេះគឺត្រូវឬអត់ទេខ្ញុំដឹងច្បាស់ណាស់ថាគេប្រកាសជាស្លាប់ឥឡូវយើងទៅសុំឲ្យលបងមេភូមិខុនគាត់ដោះលែងគេទៅអីអើយមិនបានទេក្រែងឯងឮហើយតើថាលបងមេភូមិគាត់មិនបានប្រើមន្តអាគមទៅលើគេនោះទេនេះគឺជាមន្តអាគមដែលគេធ្វើដាក់មកលើកូនប្រុសរបស់យើងហើយវាពេលនេះកំពុងតែទៅរកម្ចាស់ដើមវាវិញហើយពួកគាត់និយាយគ្នារួចពួកគាត់ក៏បានដើរទៅកាន់ផ្ទះរបស់នាងរ៉ានោះនៅពេលដែលទៅដល់គឺឃើញអ្នកភូមិ 4-5 នាក់កំពុងតែឈរសម្លឹងទៅកាន់ផ្ទះនោះឃើញថានាងរ៉ាកំពុងតែដេកស្លាប់នៅក្នុងថ្លុកឈាមបាត់ទៅហើយអ្នកភូមិពីដើមឡើយក៏គេធ្លាប់សង្ស័យទៅលើនាងរ៉ានេះថាជាអាបដែរប៉ុន្តែថ្ងៃនេះគឺគេគ្រប់គ្នាបានឃើញផ្ទាល់នឹងភ្នែកនិងបានឮដោយផ្ទាល់ត្រចៀកគឺនាងរ៉ាគេបានសារភាពអស់ទៅហើយអ្នកភូមិគេមិនដឹងធ្វើយ៉ាងណាឡើយគេក៏បាន